ខ្ញុំបានឆ្លងកាន់ដល់ពេលនេះរាល់ពេលវេលាដែលខ្ញុំដើរឆ្លងកាន់លោកនេះគឺមិនមែនជាធម្មជាតិទេគឺជាព្រះគុណសូរិយារៀងឡើងពេលព្រឹងញញអស់ដងគុណកាន់ក្រអូមនៃផ្កានឹងផលផ្លែតាមរដូវរាល់ពេលវេលានៃរដូវកាលបានផ្លាស់ប្ដូរគឺមិនមែនជាធម្មជាតិទេគឺជាព្រះគុណគឺជាព្រះគុណយ៉ាងគឺព្រះគុណគឺជាព្រះគុណl
គឺព្រះគង់គឺជាព្រះគង់អ្វីគ្រប់យ៉ាងគឺព្រះគង់គឺជាព្រះគង់អ្វីគ្រប់យ៉ាងគឺព្រះ